ូលអាក្មេងឆ្លើយអាក្មេងតង់ជិះផ្លូវក្បាលអូនេះឆ្លើយមកពីណាណាទៅជិះហងណាណាម៉ាចាំមកអូនម្នាក់នេះក៏ស្ងាត់ម្ល៉េះកុំជេរបងខ្លះទៅយើងជេរជ្រក់មាត់ហ៎ឆ្លើយដោះទៅកុំចង់ជួមើលប្រាញ់លុបរយញ៉ាទៀតអូនពីណានឹងជីកកង់អត់មើលគេមើលអីដែរជីកបុកគេចឹងហ្មងឯងខំខំអូនស្រីទៅណាបោះដុបអីគាត់លើកផ្លូវបងឯងកង់ប្រែនប្រែណាជឿអត់កណ្ដាលដីហងចង់ដុបគេបងជឿអត់ដល់អីដុបបងមកបងពេលទៅផ្លូវអន្តីអូលឿនណាស់ជឿងໃຈមួយមនុស្សទឿទឿអីអាយុ5ឆ្នាំចិត្ត10ឆ្នាំបងចាស់ហាអូនស្រីនេះឯងគេទេសចុយបងប្រយោគរបស់ឯងមែនអត់ហើយស្គាល់ឯងស្គាល់មែនដាក់បាយវាស៊ីឯងអញ្ចឹងឲ្យវាស៊ីដល់អញ្ចឹងបាយវាស៊ីរងងាយណាអញ្ចឹងឯងដាក់បាយវាស៊ីរងងាយអត់ស្គាល់មួយមើលពួកឯងសូមឲ្យអញ្ចឹងអញ្ចឹងមិនឆ្លើយដល់ឆ្កែដាក់បាយវាឲ្យនឹងសាច់វាវាប្រុសស៊ីមួយណាណាបងឯងឆ្កែមកខ្ញុំជឿឆ្កែក៏បងឯងនិយាយចិត្តដែរបងឯងឆ្កែមក